លោកលោកស្រីជាទីគោរពនិងជាទីមេត្រីដោយលោកនាងបានដឹងស្រាប់ហើយថាបច្ចុប្បន្ននេះភាពរីកចម្រើននិងជឿនលឿនបានបង្ហាញខ្លួនយ៉ាងច្បាស់កម្ពុជាក្រោមកិច្ចដឹកនាំរបស់រាជរដ្ឋាភិបាលបានធ្វើឲ្យរាជាណាចក្រនេះប្រែប្រួលមុខមាត់ថ្មីហើយល្បីរន្ទឺទាំងក្នុងប្រទេសនិងលើឆាកអន្តរជាតិភាពដ៏អត់ដំនេះគឺជាមន្តស្នេហ៍ទាក់ទាញដល់ភ្ញៀវទេសចរអន្តរជាតិឲ្យមកកាន់ប្រទេសកម្ពុជាដែលជារាជាណាចក្រដ៏អច្ឆរិយៈដែលមានកេរដំណែលស្រលពីដូនតាដូចជាប្រាង្គប្រាសាទស្ពានថ្មបុរាណស្រះបុរាណបារាយណ៍និងមានប្រពៃណីទំនៀមទម្លាប់ដ៏ច្រើនលើសលប់សៀមរាបគឺជាឃ្លាំងឬជាជង្រុកផ្ទុកពេញញុកទៅដោយសម្បត្តិវប្បធម៌ដ៏វិសេសវិសាលអន្តរជាតិស្គាល់ខេត្តនេះតាមរយៈមហាប្រាង្គប្រាសាទធំៗបង្កប់ដោយក្បាច់រចនាដ៏ល្អវិចិត្រភ្ញៀវជាតិអន្តរជាតិគ្រប់គ្នាតែងស្ងើចសរសើរមិនដាច់អំពីសម្រស់ធម្មជាតិនិងគេដំណើរដ៏ល្អត្រកាលនេះដោយតែយើងបានដឹងហើយថាវិស័យទេសចរត្រូវបានចាត់ទុកជាវិស័យអាទិភាពមួយដែលតួនាទីហៅថាមាសបៃតងអញ្ចឹងវិស័យនេះគឺជាវិស័យមួយដែលមានសារៈសំខាន់ណាស់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិជាក់ស្ដែងនៅក្នុងឆ្នាំ2010កន្លងមកនេះខេត្តសៀមរាបយើងទទួលបានភ្ញៀវទេសចររហូតដល់ទៅ1,300,000នាក់ឃើញថាកើនឡើង 30% បើយើងធ្វើការប្រៀបធៀបនឹងចំនួនភ្ញៀវសរុបគឺស្មើនឹង 52% នៃចំនួនភ្ញៀវទេសចរសរុបចូលមកកម្ពុជាយើងគឺខេត្តសៀមរាបទទួលបាន 52% នៃចំនួនភ្ញៀវទេសចរអញ្ចឹងសៀមរាបស្រុកបាន 1,300,000 ស្រុកសានៅពេលភ្ញៀវជាតិឬអន្តរជាតិទៅលេងទឹកដីដ៏មហាបវរនេះតើពួកគាត់ចាប់អារម្មណ៍ទៅលើអ្វីចំណាប់អារម្មណ៍ទាំងអស់នេះគឺមានច្រើនឥតគណនាចុះពួកគេចូលចិត្តទិញនៅទំនិញអ្វីខ្លះខេត្តសៀមរាបមានផ្សារសម្រាប់ភ្ញៀវបរទេសជាច្រើនកន្លែងដូចជាផ្សារចាស់ផ្សារកណ្ដាលផ្សាររាត្រីផ្សារទាំងនេះមានដាក់តាំងវត្ថុសិល្បៈរាប់ពាន់មុខដោយផលិតនៅបរទេសខ្លះនិងនៅក្នុងតំបន់ខ្លះចំណាយឯផ្សារមួយថ្មីដែលទើបបានសាងសង់រួចឈ្មោះថាសៀមរាប Art Center កំពុងបានបង្ហាញសម្រស់ដ៏ត្រកុំត្រកាលរំលេចដោយភ្លើងពណ៌ប្រងព្រាតឆ្លុះចាំងស្រមោលចូលដល់ចក្ខុនៃភ្ញៀវជាតិអន្តរជាតិឲ្យចូលទៅទិញទំនិញនិងដើរកំសាន្តបានយ៉ាងសប្បាយចាប់តាំងពីម៉ោង5រសៀលរហូតដល់អាធ្រាត្រជារៀងរាល់ថ្ងៃនៅក្នុងពេលនេះខ្ញុំបាទសូមនាំលោកនាងទៅមើលអំពីផ្សារដែលកំពុងតែបង្កើតបានថ្មីគឺឈ្មោះថាផ្សារសៀមរាប Art Center ផ្សារសៀមរាប Art Center ជាផ្សារថ្មីមួយដែលអាជីវករបានបើកដំណើរការលក់ដូរនៅវត្ថុអនុស្សាវរីយ៍ក៏ដូចជាវត្ថុសិល្បៈតាំងតែពីខែកញ្ញាឆ្នាំ2011មកម្ល៉េះអាជីវករភាគច្រើនផ្ដោតការយកចិត្តទុកដាក់លើទំនិញដែលផលិតពីស្នាដៃរបស់សិប្បករដែលមានដើមកំណើតនៅក្នុងទឹកដីខេត្តសៀមរាបដូចជាតម្បាញសូត្រក្រមាតម្បាញស្មុកកន្ត្រកជាលលពាក់បដៅត្រកទ្រូអង្រុតនិងឈ្នាងជាដើមលើពេលនេះចម្លាក់ស្ពាន់ដែលដូនតាបានបន្សល់មកក៏ត្រូវបានលាក់សៀមរាបផលិតហើយយកមកលក់ជូនភ្ញៀវជាតិនិងអន្តរជាតិផងដែររីឯចម្លាក់ដែលរចនាពីស្បែកគោដ៏ប្រណិតក៏មានបំពាក់ឬភ្ជួរលក់ហើយមានអ្នកផលិតដែលជាយុវជនគ្មានទីពឹងលក់បណ្ដាអនុវត្តធ្វើនៅកិច្ចការរបស់ខ្លួនបណ្ដាឲ្យភ្ញៀវមើលបណ្ដានេះគឺជាទង្វើមួយដ៏ប្រពៃដែលភ្ញៀវទាំងអស់គិតថាវត្ថុសិល្បៈដែលពួកគាត់បានទិញគឺពិតជាប្រសូតចេញពីស្នាដៃរបស់អ្នកលក់ឬអ្នកសៀមរាបនេះផ្ទាល់ដល់ដំបូងបំផុតនោះគឺយើងត្រូវទិញស្បែកជារបៀបស្បែកដែលគេតាមពិគ្រោះហើយស្បែកស្រស់ស្រស់បាទចេញពីអំពីកន្លែងពិគ្រោះមកយើងយកមកលាតសន្ធឹងវាឲ្យតាំងចំណែកឯគំនូរនេះវិញមានលក់ជាច្រើនតូប
វិចិត្រករអាចគូវាសក្បាច់ក្បូរនិងរចនាផាត់ពណ៌បានទៅតាមចំណង់ចំណូលចិត្តរបស់អ្នកទិញប៉ុន្តែរូបគំនូរដែលមានស្រាប់ដែលយើងអាចទិញអាចស្ទាបឬអាចមូរបានគឺជារូបដែលទាក់ទងទៅនឹងការសាងសង់ប្រាសាទរូបស្បែកអំពីជីវិតការរស់នៅដូចជាការបូជាសិវលឹងមានរូបគំនូរអំពីខ្លោងទ្វារប្រាង្គប្រាសាទអង្គរវត្តប្រាសាទបាយ័នដោយប្រាសាទទាំងអស់នេះគឺស្ថិតនៅក្នុងទឹកដីនៃខេត្តសៀមរាបចំណែកនេះគឺជាឈាមជ័រអ្នកលេងក្បាច់ដែលខ្លួនបានតាំងចិត្តថាបន្តវេនពីបុព្វបុរសចង់លើកយកមកបង្ហាញនិងលក់ជូនដល់ភ្ញៀវទេសចរគឺរចនាឡើងអំពីថ្មភក់ឬថ្មភ្នំដែលមនុស្សភាគច្រើនគិតថាពិបាកក្នុងការលើកដាក់ឬពិបាកក្នុងការដាប់ឆ្លាក់ឲ្យចេញជារូបរាងជាក្បាច់លឹបក្បាច់លោតនិងក្បាច់លៀនចំណែកឯឈើវិញដូនតាបានបន្សល់ទុកដល់អ្នកសៀមរាបឲ្យចេះឆ្លាក់ជារូបរាងដូចជាព្រះសិវៈព្រះព្រហ្មព្រះពុទ្ធឬទេវៈផ្សេងផ្សេងដ៏ច្រើនដែលយើងពុំអាចនឹងបានរាប់ឈ្មោះអស់បើភ្ញៀវមានការហត់នឿយចង់លំហែកាយឬក៏លំហែអារម្មណ៍កោផ្សារសៀមរាប Art Center មានបង្ហាញជូននៅសិល្បៈរបាំជាច្រើនឈុតសំឡេងភ្លេងពិណពាទ្យហាក់ដូចជាកន្ត្រាក់អារម្មណ៍និងទាក់ទាញដួងចិត្តដល់ភ្ញៀវជាតិនិងអន្តរជាតិដោយម្នាក់ម្នាក់គឺពុំអាចនឹងមើលរំលងនៅការសម្ដែងសិល្បៈភាពទន់ភ្លន់របស់សិល្បករដែលជាយុវជនទំពាំងស្នងឫស្សីគឺកំពុងតែបានបង្ហាញនៅក្នុងបរិវេណនៃផ្សារ Siem Reap Art Center ជារៀងរាល់រាត្រីខ្ញុំបាទសូមដំណឹងនេះទៅជួបជាមួយនឹងលោកប៉ែនសរិទ្ធដែលជាអ្នកកំពុងក្នុងទីផ្សារតើតើគាត់មានបំណងក្នុងការបង្ហាញនេះពិតជាមានការលើកស្ទួយទៅលើវិស័យវប្បធម៌មែនទេបាទសូមជម្រាបលោកផ្សារ Siem Reap Art Center យើងខ្ញុំនេះបានដំណើរចាប់ដំណើរការតាំងពីខែកញ្ញាឆ្នាំ2016មកព្រោះហើយតែមានទីតាំងសាងសង់នៅលើផ្ទៃដីជាង 5,000 ម៉ែត្រការ៉េហើយសំណង់លើផ្សារជាសំណង់ពីរចនាបថខ្មែរដែលមានដែលស្ថិតនៅម្ខាងស្ទឹងទល់មុខនឹងផ្សារចាស់ខេត្តសៀមរាបអមដោយស្ពានឈើពីរដែលមានរចនាបថខ្មែរដូចគ្នាខ្ញុំសូមជម្រាបលោកថាចំពោះផ្សារខ្ញុំមានលក្ខណៈពិសេសដើម្បីស្វាគមន៍ភ្ញៀវទេសចរយើងមានរបាំឆៃយ៉ាំដាក់ជារៀងរាល់ល្ងាចនៅនគរស្ពានបាទនិងមានរបាំអប្សរាប្រជារបាំប្រជាប្រិយហើយមានបញ្ចាំងឯកសារភាពជួនពីប្រវត្តិសាស្ត្រខ្មែរនិងប្រាសាទបុរាណខ្មែរផ្សារជានេះទៅទៀតនៅក្នុងផ្សារខ្ញុំមានសិប្បកម្មផ្ទាល់ដៃនៅនឹងកន្លែងដូចជាគំនូរចម្លាក់ថ្មចម្លាក់ឈើចម្លាក់ស្បែកនិងតម្បាញហើយនឹងមានផលិតផលសិល្បៈរាប់ពាន់មុខផ្សេងផ្សេងទៀតដើម្បីដាក់ជូនភ្ញៀវបាទទស្សនាបាទជាចុងក្រោយបាទខ្ញុំសូមថ្លែងអំណរគុណចំពោះទូរទស្សន៍ CTN ដែលមានចំណាប់អារម្មណ៍មកលើផ្សារយើងខ្ញុំបាទរួមជាមួយគ្នាដែរខ្ញុំបាទសូមអធិរនីចំពោះភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិទាំងអស់ដែលមានអំណរមកលេងនៅទឹកដីខេត្តសៀមរាបសូមអញ្ជើញមកទស្សនាកម្សាន្តនៅផ្សារយើងខ្ញុំនិងសូមគោរពអញ្ជើញលោកលោកស្រីដែលជាអ្នកទេសទេសចរនិងអស់លោកលោកស្រីដែលបម្រើឲ្យសេវាកម្មទេសចរនៅក្នុងខេត្តទាំងអស់អញ្ជើញនាំភ្ញៀវមកទស្សនាសារយើងខ្ញុំសូមជម្រាបផងដែរបាទនៅថ្ងៃទី31ខែធ្នូឆ្នាំ2011បាទសារយើងខ្ញុំនេះមានរៀបចំការប្រគំតន្ត្រីសម័យបុរាណជូនបងប្អូនទស្សនាកម្សាន្តផងដែរព្រឹកនេះគឺលោកសុយបានមើលអំពីជីវិតការរំដោរបស់អាជីវករនៅក្នុងផ្សារសៀមរាប Art Center យើងសង្កេតឃើញថាផ្សារនេះគឺមិនជាពិសេសមែនទែនបើសិនជាលោកស្រីធ្វើដំណើរមកកាន់ទឹកដីខេត្តសៀមរាបរបស់យើងមកមើលប្រាសាទរបស់យើងគឺសូមមេត្តាកុំភ្លេចឈានចូលមកក្នុងផ្សារសៀមរាប Art Center បាទយើងជាខ្មែរយើងត្រូវជួយទិញផលិតផលរបស់ខ្មែរយើងត្រូវដើរលេងស្រុកខ្មែរព្រមទាំងយើងញ៉ាំនៅចំណីអាហាររបស់ខ្មែរយើងបាទសូមមេត្តាកុំភ្លេចបាទខេត្តសៀមរាបសូមស្វាគមន៍ដំណើររបស់លោកស្រីនៅក្នុងពេលនេះកម្មវិធីរបស់យើងខ្ញុំបានមកដល់ទីបញ្ចប់យើងខ្ញុំសូមគោរពលានិងសូមគោរពជូនពរដល់លោកលោកស្រីបានជួបគ្នាតែសុខសប្បាយល្អគ្រប់ក្រុមគ្រួសារទាំងបីគ្រីគ្រីឡើយកម្មវិធីរបស់យើងខ្ញុំនឹងវិលមកជួបលោកលាននៅក្នុងថ្ងៃសុខសប្តាហ៍ក្រោយជាបន្តទៀតសូមអរគុណសូមគោរពលា